ចន្ទ្រាបានប្រជែងយកឈ្នះលើរៀមច្បងនាយសង្ហាកូនខ្មែរតែបើប្រជែងរឿងកែងតតែមកចត់បន្តិចព្រោះកែងរបស់នាយសង្ហាយើងក៏ធ្វើឲ្យដៃគូមិនថាក្នុងនឹងក្រៅប្រទេសទេបាទអេងចេចរ៉ាអេងចេចរ៉ាអ្នកមកឲ្យដែរបាទកែងបេះរបស់ចន្ទ្រាជាពិសេសកែងឲ្យផៃលួចបេះមកផោះនេះបាទចន្ទ្រាធ្វើបានល្អណាស់បាទ គេអត់ຕົកពេលវេលាទៅលួចមុនទេការលើកមុនរឹមចាញ់អាវុធយឺតៗដោយសារអីដោយសារចាញ់ក្រាប់បងត្រាបងអត់ដែរជួបគេល្បីថាបងត្រាខ្លាំងឃើញថាបងត្រាវាយគេសន្លប់ច្រើនអញ្ចឹងបងអើជឿល្បីជួបលើកទី1ហាក់ដូចជាកាំងកាំងក្បាច់តែលើកនេះជឿល្បីនិយាយឲ្យថាអត់ទៅអត់ដូចមុនទេអូនអត់ដូចមុនទេបងអូនសុំបដូរជាមួយបងឲ្យចាញ់ឈ្នះដឹងតែល្អមើលលើកនេះព្រោះបើប្អូនឈ្នះបងអូនកាន់តែហៅថាមានបជាប្រៃខ្លាំងជាងមុនទៀត ចង់ចាត់រៀបថាមកថ្ងៃនេះបងចាំស្វាគមន៍ប្អូនប្រាំទឹកនៅលើសង្វៀនកម្ពុជាសង្វៀនគុកខ្មែរទឹកទី1ចាប់ផ្ដើមហើយបាទ ខ្ញុំចង់ហិតឈើក្បាលឲ្យចន្ទ្រាដល់ពេលឈើក្បាលឲ្យឈើល្វីទៀតចាប់ខ្ញុំដូចឈើក្បាលដើមថ្នោតអញ្ចឹង ដឹងបងអស់មកបើអត់វាយប្រយោលវាយមួយមួយបានទេមួយគឺបច្ចេកទេសបងត្រាគាត់រៀងឆ្អិនដែរអញ្ចឹងបើវាយយកបន្ទុក៏មិនមានភាពរើខ្ពស់ក្នុងការហូបបងត្រាដែរអញ្ចឹងមានតែសម្រុកឲ្យបងត្រារៀងធំថយកម្លាំងអាងឲ្យយកភាពស្រស់និងភាពខ្លាំងបកខ្លួននៅក្មេងជាងហ្នឹងវាយជាមួយបងត្រាបាទ ក្រោមតែអត់ចំល្អទេចន្ទ្រាចាញ់ឆ្វេងល្អណាស់បាទធ្ងន់មួយត្រង់ចូលចាប់ចូលចាប់តើល្វីមានព្រៀបត្រង់ចាប់ទេបើអត់មានព្រៀបគឺចន្ទ្រាមានឱកាសបេះកែងណាបាទកន្លែងចង្វាក់បែបនេះចន្ទ្រាហូបច្រើនអ្នកអើយបាទមិនថាថៃមិនថាខ្មែរ អោមិនរួមមិនរួមតែបាធូដៃតិចវត្តផោះឆ្វេងរបស់គាត់ហ្នឹងបាទ
Ôi, chẳng kia châu chân là bây lực chương tầm căng thẹ chăm trong tháng đôi ốc cút bà. Châu toát chẳng kia đánh tám châu chạp, chạp. Đồng quay tăng chẳng nói toán khư. เยี่ยมจบเอาบาดเอาเอาบ่มันเอาจันทรีย์คลีดเด้บ่ามันเอาคลีดไม่นำการบาดไปไกลมาเด้เลยอย่างนั้นตกอ้อยบานไปตึกปวนตึกชันขับกระเตียนบ่ามวยเชิงกันบ่าทงตึกปีปีละเว้ยโน้ตตักมาเชิงเตียนโอ้ยมาเชิงโตกระเด็นออมจันทรีย์มาจันทรีย์โอ้ยเขาเชิงรถไอ้บาดตือเฮ้ยจับตึกเตียนบ่า Bà tôi sẽ cái chân trong tật pi bà con đã cua chuông bớn sponsor cái từ của tên cam bấp đạm bất cả nạp về nâng cứ chưa ngớp lên rồi chưa là vậy ngớp lên rồi vậy bà tôi to chạy lúc sẽ rong đó lúc thêm chưa bớn chỗ cái anh này để mình rèn cái nâng cái gì đó tọt xa tiếp mất tọt xa tiếp mất đoạn tiếp đoạn tiếp hello chừng chụp ảnh bớn bạn bọc cái anh này bà đọc bên bọc cái anh này vẫn thừa ơi chưa là vậy គាត់ក្រោបឲ្យរួចលោកអញ្ញាកដារាប់គាត់នៅតែចុកចាំមែនតើបាទតែពឹងថ្ងៃហ្នឹងឈានល្បីតាំងចិត្តថាចង់ឈ្នះមែនតើបាទគឺយុទ្ធសាស្ត្រនៃការប្រកួតទឹកពីរនេះគឺដេញវាយមិញខឹមខឹញការប្រកួតបានត្រឹមតែពីរទឹកដោយបង្គោលខៀវបានបោះបង់ការប្រកួតដូច្នេះជ័យជំនះបានមកលើបង្គោលក្រហមនាងសង្ហាគុណខ្មែរឡើយចាន់ទ្រី